មិនដូចខ្លួនទេលោកជំទាវនិមនៈថានឹងជួយរឿងនេះដោយតែប្រិមត្តបានដឹងហើយរឿងរ៉ាវដែលកំពុងផ្ទុះខ្លាំងនៅពេលនេះគឺរស់ត្រូវបានជួនមង្កោចំនួន2 3អ្នកបានមកវាខ្លួនរហូតដល់បែកច្រមោះឈាមស្រឹសស្រាក់តាមទីផងរឿងរ៉ាវនេះត្រូវបានមហាជុនកំពុងផ្ទុះការចាប់អារម្មណ៍ថាតើ រស់មានរឿងអអ្វីទៅដល់ថ្នាក់មានគិតតាមវៃបាយមុខបាយបាត់បែបនេះដែលហេតុការណ៍នេះគឺស្ថិតនៅក្នុងទីក្រុងកោះពេជ្រសង្កាត់តលេបាសាក់ខណ្ឌចំការម៉ូនរាជធានីភ្នំពេញវេលាម៉ោង9យប់ថ្ងៃទី5ខែសីហាឆ្នាំ2023តាកតឹងទៅនឹងអាង្ពើហ ংস ាដែលជាអាង្ពើខុសច្បាប់បាយយើងក៏លើកមកមើលអក្ញាចំទៀវនិមនៈក៏បានសរសេររៀបរាប់ចំពោះករណីនេះដែរ ដោយលោកជំទាវបានលើកឡើងថាការប្រាអំពើហង្សាដែលព្រុតគ្នាវីយឬមានសហចារីច្រើនជូនរងគ្រោះអាចបដងបានពិបត្តិហង្សាមានស្ថានតម្គន់តោះហើយក្នុងនោះអវ័យដែលធ្វើឲ្យមហាជុនចាប់អារម្មណ៍ទៀតនោះគឺតាមរយៈនៃថងប៉េត្រូបានបងហោសាភ្ជាប់ជាមួយនឹងរូបភាពរបស់លោកជំទាវនមនៈនិងកញ្ញារស់ដែលត្រូវបានគេព្រុតໄວរួចបានភ្ជាប់ជាមួយនឹងសំណេរថាបើកផ្ទៃឡើងលោកជំទាវនមនៈឆាតមកខ្ញុំថាចាំបងជួយ រស់រំភើបមើលរូបភាពរស់ដង្ហើយហៅឲ្យគេជួយខ្លាចចិត្តណាស់អរគុណលោកជំទាវជំវិញរឿងរ៉ាវនេះបើយើងក៏ឡែកមកមើល២អ្នកប្រិយប្រពន្ធដែលបានបង្កអំពើហិង្សាទៅលើរូបរស់ក៏បានចេញវីដេអូតាំងយប់នៅក្នុងថ្ងៃកើតហេតុនោះដោយទទួលស្គាល់កំហុសគ្រប់យ៉ាងដែលបានប្រព្រឹត្តអំពើហិង្សាទៅលើរស់ដោយសារតែខੰងរស់ជាប្រមាថម្ដងហើយម្ដងទៀតនៅលើបណ្ដាញសង្គមរួមតាកាជាប្រមាថមឹកលឺកូនរបស់គេដែលធ្វើនឹងកើតហើយ បរិះជាប дый ក៏បានចូលខ្លួនតាមការហៅឲ្យចូលខ្លួនរបស់សមាគមិកផងដែរបានជាពុះអបតបរមីនីដែរសូមបញ្ចាំតែប៉ុណ្ណេះសូមអរគុណសូមគោរពលា